山边有门不闭，公园都收边边。សូមស្គាល់ពួកខ្ញុំគោរពសិទ្ធទាំងអស់គ្នានៅក្នុងការអភិវឌ្ឍបាល់ទាត់ទាំងអស់គ្នាគឺខ្ញុំដឹងថាក្លឹបបាល់ទាត់លោករដ្ឋាភិបាលគាត់ជាអ្នកអភិវឌ្ឍបាល់ទាត់ជាអ្នករៀបចំជាអ្នកបដិបដាលស្នាលបាល់ទាត់ច្រើនណាស់អញ្ចឹងពួកខ្ញុំក៏មានគំនិតអត់ខុសពីគាត់ដែរពួកខ្ញុំក៏មានគំនិតបដិបដាលនិងអភិវឌ្ឍបាល់ទាត់ទៅមុខទៀតដែរអញ្ចឹងអ្វីទាំងអស់គឺខ្ញុំសូមគាំទ្រយ៉ាងខ្លាំងចំពោះការដំណោះស្រាយរបស់សហព័ន្ធកីឡាបាល់ទាត់កម្ពុជាដែលបានជំរុញឲ្យដំណោះស្រាយនេះស្ថិតនៅក្នុងភាពដែលទទួលយកបានទាំងអស់គ្នាហើយស្ថិតនៅក្នុងភាពអភិវឌ្ឍបាល់ទាត់ទាំងអស់គ្នាហើយស្ថិតនៅក្នុងភាពសាមគ្គីភាពទាំងអស់គ្នានៅក្នុងថ្ងៃអនាគតអញ្ចឹងពួកខ្ញុំតបជាយាមនិងពង្រឹងនិងអភិវឌ្ឍបាល់ទាត់នៅក្នុងសង្គមយើងតទៅថ្ងៃអនាគតឲ្យបានខ្លាំងគឺពួកខ្ញុំនឹងធ្វើទាំងអស់គ្នាគឺធ្វើក្រុមពេញក្រោមក៏ធ្វើពួកខ្ញុំធ្វើហើយខ្ញុំសង្កេតថាក្លឹបផ្សេងៗទៀតក៏ធ្វើទាំងអស់គ្នាដែរអញ្ចឹងមកដល់ពេលនេះពួកខ្ញុំបានធ្វើបានបណ្ដាហើយហើយនៅថ្ងៃអនាគតពួកខ្ញុំនឹងខំធ្វើឲ្យបានខ្លាំងជាងទៅមកតទៅមុខទៀតឲ្យមានគ្រប់ផ្នែកគ្រប់ក្រុមគ្រប់ឈុតទៅតាមអ្វីដែលយើងនៅក្នុងផែនការរបស់យើងដែលបានរៀបចំអញ្ចឹងខ្ញុំសូមមិនធ្វើការបកស្រាយអ្វីខ្លះហើយខ្ញុំក៏ដឹងដែរថាទោះបីជាកីឡាករទាំង5នាក់ក៏គាត់នៅតែមានអារម្មណ៍ទៅនៅមានមនោចេតនាគាត់ទៅមានការគោរពការស្រឡាញ់ចំពោះលោកអញ្ញាដែលបានបដិបត្តិពួកគាត់ដែរទោះបីយ៉ាងណាក៏ពួកគាត់មិនភ្លេចនៅអ្វីដែលស្ថិតដែលជាការបដិបត្តិរបស់លោកអញ្ញាដែរអញ្ចឹងមកដល់ពេលនេះទៅមុខទៀតខ្ញុំសង្ឃឹមថាសហព័ន្ធលោកនឹងធ្វើការរឿងនឹងឲ្យបានល្អហើយបង្កើតនៅអ្វីដែលជាការដែលថាជាច្បាប់សម្រាប់ការធ្វើការជាមួយនឹងយុវជននឹងការធ្វើការជាមួយនឹងច្បាប់យុវជនច្បាប់អាកាដេមីនឹងអញ្ចឹងខ្ញុំសង្ឃឹមថាទៅថ្ងៃអនាគតយើងមិនមានបញ្ហានឹងឡើងកើតឡើងជាម្ដងទៀតទេនៅក្នុងក្លឹបបាល់ទាត់វិសាខារបស់យើងសង្ឃឹមថាយើងមិនឲ្យមានបញ្ហានឹងការឡើងបន្ទាបបន្ទាប់ពីសហព័ន្ធគាត់នឹងចេញច្បាប់នឹងមកហើយនឹងចេញបទបញ្ជាផ្សេងដែលពាក់ព័ន្ធជាមួយនឹងយុវជនឡើងដើម្បីឲ្យយើងយកមកអនុវត្តរបស់គ្នា